មនុស្សដែលសម្បូរដោយបញ្ញដីជះសម្បូរដោយបុណ្យហ្នឹងគឺមនុស្សហ្នឹងមានរិទ្ធអំណាចណាញោមរិទ្ធអំណាចខ្លាំងរិទ្ធអំណាចយ៉ាងម៉េចញោមញាតញាតញោមអាត្មាសូមលើកឧទាហរណ៍ដូចជាញោមនាយករដ្ឋមន្ត្រីចុះបាទណាដូចយើងទៅជួបមនុស្សធម្មតាយើងអត់មានភ័យអត់មានខ្លាចអីទេណាញោមប៉ុន្តែឧទាហរណ៍ថាបើថ្ងៃមុខថ្ងៃក្រោយទៅស្ដាប់បញ្ញោមនាយករដ្ឋមន្ត្រីគាត់ចង់ជួបយើងឲ្យណាបុគ្គលកខនេះទៅជួបគាត់តើយើងដែលត្រូវទៅជួបគាត់នឹងមានអារម្មណ៍យ៉ាងម៉េចអ្នកខ្លះទៅនឹងនិយាយអត់ចាញ់ផងអ្នកខ្លះទៅនឹងភ័យពេករកពាក្យរនឹកនិយាយនិយាយមិនត្រូវផងឃើញទេណាអាពាក្យខ្មែរយើងលោកថាចាញ់ចាញ់ច្រាបចាញ់ច្រាបខាងអាត្មាគេហៅថាចាញ់ស្រាបខាងកំពង់ចាមគេហៅថាចាញ់ច្រាបណាណាក្នុងពុទ្ធសាសនាយើងលោកថាយើងបុណ្យតិចជាងគេបុណ្យតិចជាងញោមយុរដ្ឋមន្ត្រីគាត់បុណ្យធំជាងយើងបុណ្យច្រើនជាងយើងគាត់បានធ្វើធំគាត់បានធ្វើជាអ្នកដឹកនាំប្រទេសហើយយើងបុណ្យតិចជាងគាត់បានត្រឹមតែធ្វើជាប្រជាជនប្រជារាស្ត្រធ្វើការសំណង់រោងចក្រនយោជិកនយោជកក្រុមហ៊ុនធម្មតាអញ្ចឹងតែអញ្ចឹងយើងបុណ្យតិចអញ្ចឹងពេលដែលអ្នកបុណ្យតិចទៅជួបអ្នកបុណ្យច្រើនប្រកាសណាស់យើងអ្នកបុណ្យតិចហ្នឹងនឹងគេហៅថាអំណាចនៃបញ្ញដីជះហ្នឹងវាមានតាម level វាចឹងដែរណាញោមណាឧទាហរណ៍ថា100ចឹងទៅបានតែ50ទេយើងអ្នកតូចចឹងប៉ុន្តែរបស់អ្នកធំ100ដល់100មកអញ្ចឹងបញ្ញដីជះហ្នឹងវាមានតាមកម្រិតអញ្ចឹងយោអញ្ចឹងបានថាអ្នកដែលបានคลายទៅជាអ្នកស្ដំស្ដុកអ្នកខ្ពង់អ្នកខ្ពស់អ្នកបានអ្នកមានអ្នកយោះអ្នកសាក់អីហ្នឹងកុំទៅស្អប់កុំទៅចំណានឃ្លាននេះគាត់គេអីញោមអាហ្នឹងសុទ្ធតែបុណ្យរបស់គាត់តែញោមញោមគិតពិចារណាមើលទាំងញោមក្តីទាំងអាត្មាក្តីស្មានតែចង់ណាស់ទៅកើតមកជាកូនអ្នកក្រនោះញោមស្មានតែចង់ណាស់ទៅថាកើតមកជាកូនអ្នកអត់ហ្នឹងញោមចង់ទេអត់ថាអត់ចង់ទេតែចង់កើតមកទៅកូនអ្នកមានដែរតាប៉ុន្តែធ្វើម៉េចបុណ្យរបស់យើងពីអតីតមកវាបានតែប៉ុណ្ណឹងជំរុញឲ្យតែយើងបានកើតនៅក្នុងត្រកូលមធ្យមហ្នឹងញោមប៉ុណ្ណឹងបានហើយបាទយើងសប្បាយចិត្តរីករាយចិត្តនៅបុណ្យរបស់យើងដែលមានប៉ុណ្ណឹងទៅបាទហ្នឹងយើងចាប់ទុកថាសំណាងហើយយើងមិនកើតទៅជាតិរិឆានទៅជាសត្វទេញោមបាទនឹងក្នុងធម៌លោកសរសើរពោលថាកំណើតមនុស្សហ្នឹងគឺកំណើតកម្រមិនចេះតែកើតបានទេណាញោមអញ្ចឹងសំណាងហើយយើងបានកើតមកកំណើតជាមនុស្សហ្នឹងបាទបើយើងយន្តយកកំណើតកើតទៅជាសត្វហ្នឹងម្លេះមិនដឹងថាយ៉ាងណាយ៉ាងណីទេញោមហើយញោមសាកសម័យសម័យខ្លួនញោមមើលកើតទៅជាសត្វសាកមើលអាជ្រូកឆ្កែឆ្មាគោក្របីដំរីសេះមន់ទាលាអូតអីហ្នឹងញោមមើលតែគេត្រូវការពេលណាគេយកពេលហ្នឹងអញ្ចឹងណាញោមបាទអាណាសត្វខ្លះគេចិញ្ចឹមដើម្បីល្អមើលដើម្បីឲ្យចាំផ្ទះសបែងសត្វខ្លះគេចិញ្ចឹមដើម្បីលក់សត្វខ្លះគេចិញ្ចឹមដើម្បីទំនុកម្រងកាពះរបស់គេឃើញទេយកមើលហើយសត្វទាំងអស់នោះអត់មានឱកាសមានពេលធ្វើបុណ្យធ្វើកុសលដូចយើងទេបាទតិរិឆានហ្នឹងមានន័យថាសត្វដែលកើតមកហើយបិទនៅផ្លូវស៊ូនិងផ្លូវនិព្វានពាក្យថាតិរិឆានមួយម៉ាត់ហ្នឹងគឺសត្វតតឹងទិសណាតតឹងទិសហ្នឹងគឺសំដៅទៅលើតតឹងផ្លូវស៊ូនិងផ្លូវនិព្វានហើយញោមធ្លាប់ឃើញសត្វណាចេះធ្វើបុណ្យដូចមនុស្សទេអត់ទេត្រង់ហ្នឹងហើយដែលលោកឲ្យឈ្មោះថាតិរិឆានហ្នឹងគឺជាសត្វដែលកើតមកហើយតតឹងទិសស៊ូនិងស៊ឺនិងតតឹងទិសនិព្វានអនុមោទនីបាទកណ្ណាអញ្ចឹងញោមញាតញាតញោមយើងអ្នកសម្បូរទៅដោយបញ្ញដីចេះសម្បូរទៅដោយបុណ្យហ្នឹងគឺបើថារកស៊ីចេះតែមានចេះតែចំណេញចេះតែបានចេះតែកាក់ចេះតែកបមានភ្ញៀវមានអតិថិជននឹងច្រើនច្រើនច្រើនគេចូលចិត្តណាញោមណាអឺបើរកស៊ីដីចំណេញដីរកស៊ីប្រទេសចំណេញប្រទេសរកស៊ីមាសចំណេញមាសរកស៊ីតាមផ្លូវទឹកតាមផ្លូវគោកគឺចំណេញណាកាក់កបកាក់កលទ្រព្យសម្បត្តិបាទហើយការចំណេញពីការរកស៊ីរបស់គាត់ហ្នឹងមិនមែនរកស៊ីក្នុងផ្លូវទុច្ចរិតមិនមែនរកស៊ីនៅក្នុងផ្លូវខុសច្បាប់ទេគឺរកស៊ីប្រកបដោយសមាអាជីវោញោមចិញ្ចឹមជីវិតត្រូវហ្នឹងគឺមិនទៅ រំលោភបំពានគេដើម្បីបានទ្រព្យគេមកមិនទៅជិះជាន់គេដើម្បីបានទ្រព្យគេមកមិនទៅធ្វើបាបគេដើម្បីបានទ្រព្យគេមកមិនទៅគំរាមទៅកំហែងគេដើម្បីបានទ្រព្យគេមកមិនទៅកេងប្រវ័ញ្ចគេដើម្បីបានទ្រព្យគេមកគឺអត់អញ្ចឹងទេគឺគាត់បានទ្រព្យបានលុយកាក់របស់គាត់ហ្នឹងគឺបានមកដោយធម៌បានមកដោយអំពើសុចរិតបានមកដោយអំពើល្អរបស់គាត់ដែលគាត់ខំប្រកបមុខរបរការងារជីវិតប្រចាំថ្ងៃអនុមោទនីបាទហ្នឹងគឺអ្នកសម្បូរបុណ្យអញ្ចឹងណាញោមបាទហ្នឹងហើយយើងខ្វះបុណ្យដាក់ដីខាតដីដាក់ផ្ទះខាតផ្ទះអាដាក់គោខាតគោដាក់កបីខាតកបីដាក់មាសខាតមាសដាក់ប្រាក់ខាតប្រាក់គេណាអាហ្នឹងកុំទៅតូចចិត្តល្អិតទ្រូងអីញោមទ្រាំទទួលយកទៅវិបាកកម្មរបស់យើងវាឲ្យមកប៉ុណ្ណឹងជួនកាលអ្នកខ្លះគាត់កើតមកនឹងមុនដំបូងមានតែញោមមិនក្រទេណាគាត់ណាសម្បូរទ្រព្យច្រើនណាប៉ុន្តែពេលបានคลายទៅជាអ្នកមានមួយឆ្នាំពីរឆ្នាំស្រាប់តែធ្លាក់ខ្លួនคลายទៅជាអ្នកក្រវិញមករពេចហ្នឹងក្នុងធម៌លោកថាជននោះបុគ្គលនោះពីអតីតមកហ្នឹងគឺមិនជាបុគ្គលមានសិលមានថាជាបុគ្គលដាច់សិលណាញោមបាទអញ្ចឹងបុគ្គលដាច់សិលណាមិនមានសិលនៅក្នុងខ្លួនហ្នឹងគឺកើតជាតិណាពេលណាហ្នឹងគឺទ្រព្យដែលមានបានមកហើយហ្នឹងក៏ត្រូវឆេះក៏ត្រូវរលាយក៏ត្រូវហិនហោចដោយប្រការផ្សេងផ្សេងដែរដោយសារតែបុគ្គលនោះខ្វះនៅសិលហ្នឹងឃើញទេបាទអាហ្នឹងចឹងណាញោមបាទហ្នឹងក្នុងព្រះសាសនាហ្នឹងបាទណាហើយបើតាក់តងនឹងរឿងរ៉ាវបច្ចុប្បន្នសង្គមយើងសពថ្ងៃគេថាពេលខ្លះមនុស្សយើងមានបានទៅភ្លេចខ្លួនញោមគាត់ណាធ្លាប់ឃើញច្រើនណាអ្នកខ្លះការនៅក្ររៀងក្រណាញោមដល់ពេលបានคลายទៅជាអ្នកមានអ្នកបានទៅស្រាប់ភ្លេចខ្លួនភ្លេចកំណើតខ្មែរយើងគេហៅថាកពើមវិញបឹងណាញោមបានជាអ្នកមានអ្នកបានតិចតួចទៅភ្លេចកំណើតដល់ពេលអញ្ចឹងមនុស្សហ្នឹងគឺច្រើនតែណាធ្លាក់យោះធ្លាក់សះនឹងច្រើនតែអន្តរធានអន្តរាយទ្របទៅវិញយ៉ាងណាញោមបាទអញ្ចឹងបានបុរាណលោកថាណាបុរាណលោកថាពេលដែលយើងคลายទៅជាអ្នកមានហើយសូមឲ្យនឹកដល់គ្រាដែលយើងខ្សត់ដែលយើងអត់ណាញោមបាទមានពាក្យមួយទៀតលោកថាអ្នកមានរក្សាខ្សត់ដោយសម្ពុតពុតពីក្រៅញោមបាទធ្លាប់ឮពាក្យហ្នឹងឯងអ្នកមានរក្សាខ្សត់ដោយសម្ពុតពុតពីក្រៅដោយសំពៅពឹងសំប៉ានឃើញទេបាទអញ្ចឹងអ្នកមានខ្លះញោមញោមគាត់មានធនធានមានទ្រព្យច្រើនខ្លះគាត់ចាយវាយគាត់មានអឺតូតាល់គាត់ត្រឹមត្រូវញោមជីចំណូលចំណាយគាត់ត្រឹមត្រូវប៉ុន្តែយើងខ្លះអត់អញ្ចឹងទេអាមានល្មមល្មមហ្នឹងរមមួយថ្ងៃបាន100000ចាយ200,000ហើយចេះថាតអូយហេតុអីខ្ញុំមិនសល់ដូចគេខ្ញុំមានដូចគេអាសល់មិនមានមិនញោមបើយើងចំណាយច្រើនជាងចំណូលតែញោមញោមអ្នកមានអ្នកបានខ្លះអាត្មាធ្លាប់ជួបផ្ទាល់ហ្មងញោមគាត់ចាយវាយគាត់ត្បិតត្បៀតញោមបើយើងថាគាត់រិះគាត់ថាបានប៉ុន្តែបើយើងគិតអំពីរឿងបាត់ចិត្តរឿងផ្នែកហិរញ្ញវត្ថុគេថាមនុស្សនឹងចេះគិតគូរវែងឆ្ងាយបើចេះគិតគូរវែងឆ្ងាយមិនឧទាហរណ៍ថាឥឡូវគ្រូសាមាន5នាក់គាត់ណានឹងទិញម្ហូបទិញបន្លែនឹងតែ40000នឹងគ្រប់ហើយណាទិញតែ40000គ្រប់ហើយប៉ុន្តែអ្នកខ្លះទៀតអត់អញ្ចឹងទេគ្រូសា5នាក់ប៉ុន្តែទិញម្ហូប4 10 200,000សុកចិត្តយកទៅឲ្យហូបសល់សល់ហើយចាក់ចោលឬក៏ផ្អូមចោលអីចឹងទៅឃើញទេណាអានឹងគេហៅថាមនុស្សខ្ជិះខ្ជាយមនុស្សអត់មានណា plan នៅក្នុងការគ្រប់គ្រងផ្នែកបាត់ចិត្តហ្នឹងណាញោមបាទអានឹងចឹងណាញោមប៉ុន្តែអ្នកមានខ្លះគាត់មានរបៀបរបស់គាត់អញ្ចឹងដែរដល់ពេលអញ្ចឹងទ្រព្យរបស់គាត់ការចំណូលចំណាយរបស់គាត់ត្រូវក្បួនត្រូវខ្ទង់អញ្ចឹងទៅគាត់រកស៊ីក៏ណាសល់កាក់កបកលវាអាលុយដែលយើងមិនសូវខ្ជិះខ្ជាយហ្នឹងសំបីតែក្នុងពុទ្ធសាសនាហ្នឹងក៏ព្រះអង្គសម្ដែងពោលដែរនៅក្នុងណាប្រយោជន៍បច្ចុប្បន្នទាំង4ហ្នឹងនៅក្នុងប្រយោជន៍បច្ចុប្បន្ន4ណាតថធម្មកតប្រយោជន៍នោះបាទណាអញ្ចឹងញោមញាតញាតញោមយើងទាំងអស់គ្នាកុំភ្លេចសង្វាតបនកប់កំណប់ទ្របទុកទៅអនាគតជាតិញោមណាបើអំណាច បុណ្យអំណាចបញ្ញដេជះហ្នឹង គឺយើងរមែងសម្រេចប្រយោជន៍ទាំងបច្ចុប្បន្ននឹងផង ទាំងទៅបរលោកផង ដោយអំណាចបុណ្យហ្នឹង ពីព្រោះមនុស្សយើងគ្រប់គ្នាទាំងអស់ឧបត្ថម្ភដោយអំណាចបុណ្យជាអ្នកឧបត្ថម្ភតែញោម ឧបណាឧបត្ថម្ភកៈបុណ្យណាញោម ឬក៏ឧបត្ថម្ភកកម្មហ្នឹង គឺបុណ្យជាអ្នកឧបត្ថម្ភមកតែញោម។ បើយើងអត់បុណ្យឧបត្ថម្ភមកទេ មិនដឹងយើងទៅដល់ណាដល់ណីទេ។ អញ្ចឹងកុំភ្លេចបុណ្យញោម ព្រោះបុណ្យហ្នឹងវាជួយត្រូវទ្រង់ឲ្យយើងបានសុខបានចម្រើនទាំងបច្ចុប្បន្ននឹងផង បុណ្យហ្នឹងវាជួយត្រូវទ្រង់ឲ្យយើងបានសុខបានចម្រើនទាំងទៅបរលោកនាយផង។ អនុមោទនី។